ក្រោយខកខានប្រកួតអស់រយៈពេលជាង2ឆ្នាំដោយសារការរីករាលដាលជំងឺ COVID-19 នៅថ្ងៃអាទិត្យទី8ខែឧសភាឆ្នាំ2022ខាងមុខកីឡាថាសហោះនៅកម្ពុជានឹងត្រូវបើកដំណើរការឡើងវិញដើម្បីប្រកួតដណ្ដើមពានរង្វាន់កីឡាថាសហោះស.ស.យ.ក រាជធានីភ្នំពេញការប្រកួតដែលនឹងធ្វើក្នុងសាលតូចនៅទីតាំងស.ស.យ.ក រាជធានីភ្នំពេញមាន8ក្រុមចូលរួមចែកចេញជា2ពូលក្នុងក្រុមនីមួយៗតម្រូវឲ្យមានសមាជិក11នាក់ស្រី4នាក់ការប្រកួតនេះទៀតត្រូវលេងជាក្រុមពលគឺ4ទល់4នាក់ប្រុស2ស្រី2ឬប្រុស3ស្រី1ការប្រកួតដណ្ដើមពានរង្វាន់ថាសហោះស.ស.យ.ក រាជធានីភ្នំពេញនេះធ្វើឡើងក្នុងគោលបំណងធំធំ3ទី1គឺស្វាគមន៍និងអបអរក្នុងការដាក់បញ្ចូលកីឡាថាសហោះជាផ្នែកមួយនៃកម្មវិធីកីឡារបស់ស.ស.យ.ក រាជធានីភ្នំពេញទី2អបអរការបើកទំព័រថ្មីនៃការដណ្ដើមពានរង្វាន់មួយនេះបន្ទាប់ពីជាប់គាំងជាង2ឆ្នាំដោយជំងឺ COVID-19 និងទី3ដើម្បីផ្សព្វផ្សាយកីឡាថាសហោះឲ្យកាន់តែទូលំទូលាយនិងផ្ដល់ឱកាសដល់យុវជននិងមហាជននៅកម្ពុជាឲ្យចូលលេងបានកាន់តែច្រើនថែមទៀត។